សាហាវមែនបងប្អូនគេរាល់គ្នាគេនេសាទត្រីបងប្អូនចំណែកឯពូនេះក្រុមពូនេះគឺគាត់នេសាទក្រពើនេសាទក្រពើនៅតាមអូរស្ទឹងផ្សេងៗបងប្អូនពួកគាត់ខ្លាំងមែនចាប់ក្រពើទាំងរស់បងប្អូនមើលទៅគួរឲ្យខ្លាចក្រពើធំប៉ុណ្ណាណីបើបងប្អូនវិញគេឲ្យតែនេសាទទៅអត់បងប្អូនបើគេឲ្យនេសាទក្រពើសារក្រពើវាគួរឲ្យខ្លាចបងប្អូនវាធំហើយវាអាចខំយើងមានគ្រោះថ្នាក់អីផ្សេងៗតែក្រុមពូនេះគាត់អត់ខ្លាចទេគាត់ឃើញក្រពើអោបដល់ដោយសារគាត់ជាអ្នកនេសាទក្រពើចឹងទៅគាត់អត់ខ្លាចទេក្រពើពីកពុកអញ្ចឹង។